ទៅណាបាទបាទចាប់កាយនេះវាចាប់កាអាណាចាំនេះគូចាប់កាបាទអរគុណណាស់ឥឡូវយើងឃើញថាកូនក្រមុំនិងកូនកំឡោះបានមកដល់លើវេទិកាកិត្តិយសហើយបាទនេះកូនកំឡោះដល់ពេលត្រូវចាំងភ្លើងពណ៌ចឹងបានដឹងថាកូនកំឡោះល្អគុណតាបាទគេហៅថាបុរសល្អគុណមើលផ្លែអត់ទាន់ឃើញស្អាតទេមើលតិចទៀតបានឃើញស្អាតបាទបាទស្អាតគេហៅថាល្អគុណបើស្រឡាញ់ស្រីគេឲ្យយកល្អគុណកុំឲ្យយកល្អឆើតបាទអរគុណណាស់គុណកំឡោះគុណក្រមុំអនុញ្ញាតជម្រាបសួរទៅដល់វត្តមានភ្ញៀវកិត្តិយសទាំងពីរនាក់មកបាទបាទសូមសម្លេងអរសតមួយខ្លះៗបាទអរគុណបាទឥឡូវនេះបាទកូនក្រមុំកូនកំឡោះបានមកដល់លើវេទិកាកិត្តិយសហើយខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកប៉ាអ្នកម៉ាក់កូនស្រីមេត្តាផ្ដល់កិត្តិយសបាទមានប្រសាសន៍បន្តិចបាទណាបាទបាទអនុញ្ញាតឲ្យប៉ាខាងកូនប្រុសមុនគេបាទសូមអញ្ជើញបាទបើរេបងបើរេនិយាយបងបាទបាទបើរេបងបងនិយាយបាទតាគៀបងបាទជាបឋមនេះខ្ញុំសូមធ្វើវគ្គកិច្ចដល់ភ្ញៀវបងប្អូនអាចដំលោកជំទាវអស់លោកលោកកញ្ញានិងអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍កូនស្រីកូនប្រុសរបស់យើងខ្ញុំសូមប្រសិទ្ធិផលជូនដល់ភ្ញៀវទាំងអស់ដែលបានចូលរួមសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាបាទអរគុណណាស់អរគុណណាស់បាទបាទសូមសម្លេងអបអរសាទរបាទឈានចូលដល់ភាសាលោកប៉ាកូនស្រីបាទជួបមុខឲ្យកូនក្រមុំកូនកំឡោះខ្ញុំបាទសូមថ្លែងអំណរគុណដល់ប្រិយមិត្តទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃទាំងថវិកាមកជួយឧបត្ថម្ភក្នុងពិធីមង្គលការកូនប្រុសស្រីរបស់ខ្ញុំខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីទាំងអស់ឲ្យមានសុខភាពល្អជារៀងរហូតធ្វើដំណើរដោយសុវត្ថិភាពបាទសូមអរគុណមានទេបងមានទេអើយខ្ញុំឃើញបងណាចេះចាក់សើចអរគុណណាស់បាទអរគុណឥឡូវបាទឈានចូលដល់កូនកំមុំកូនកំឡោះវិញបាទមានពីពេលអ្វីបន្តបាទកូនកំឡោះសូមសួរយើងគេយល់ទាំងអស់អរគុណដែលបានអញ្ជើញអូនចូលរួមពិធីការរបស់ខ្ញុំសូមយើងគេយល់ទាំងអស់មានសុខភាពល្អរកទទួលទានមានបានបាទធ្វើដំណើរទៅវិញដោយសុវត្ថិភាពបាទសូមអរគុណបាទសូមអរគុណបាទអរគុណកំវិញបាទមានពីអ្វីបន្តមានអីទេអត់ទេហ៎បាទអរគុណណាស់ឥឡូវបងសុំសួរកូនកំឡោះបាទហណ្ណាហណ្ណាបាទបាទបង